បាទនេះគឺជាឧបករណ៍សម្រាប់បាញ់ផ្សែងឲ្យចេញផ្សែងសម្រាប់សម្រាប់សត្វល្អិតជាពិសេសគឺសត្វមូសបាទសម្រាប់សត្វមូសតែម្ដងគោលដៅធំអញ្ចឹងយើងអាចសម្រាប់សត្វល្អិតផ្សេងផ្សេងមួយចំនួនទៀតបាទអញ្ចឹងជាឧបករណ៍មួយដែលមានលក្ខណៈតូចល្មមបាទសមគួរសមហើយក៏មានតម្លៃមិនថ្លៃប្រហែលដែរអាចប្រើជាលក្ខណៈគ្រួសារគឺគ្រប់គ្រាន់តែម្ដងហើយសម្រាប់ចំណុះវាគឺប្រអប់ធុងនេះគឺយើងដាក់បានចំនួន1.75លីត្របាទអញ្ចឹងយើងមិនបាច់ចាំដាក់ដល់ពេញទេយើងដាក់តែចំនួន1លីត្រទៅបានហើយបើតែប្រេង1លីត្រ1លីត្រទៅគឺបានអញ្ចឹងបន្ទាប់មកនេះគឺយើងចង់បង្ហាញថាតើយើងធ្វើម៉េចបានប្រើអញ្ចឹងទីមួយយើងត្រូវមានបាទត្រូវមានប្រេងម៉ាស៊ូតបាទប្រេងម៉ាស៊ូតគឺយើងប្រើវាតែ1លីត្រទៅបានហើយបាទចាក់វា1លីត្រមកប្រើវា1លីត្រមកហើយយើងប្រើជាមួយនឹងហ្គាសបាទហ្គាសដាំបាយយើងធម្មតាទេហ្នឹងហើយតែយើងទិញមកគេដាក់មួយឈុតឲ្យយើងហើយដើម្បីចេញកម្ដៅបូកជាមួយនឹងជាតិប្រេងម៉ាស៊ូតទៅវានឹងចេញជាផ្សែងអញ្ចឹងយើងនៅពេលដែលយើងចាក់សាំងម៉ាស៊ូតប្រេងម៉ាស៊ូតនេះចូលនៅក្នុងធុងនេះហើយគឺយើងត្រូវដាក់លាយជាមួយទឹកថ្នាំអានេះគឺជាប្រភេទទឹកថ្នាំសម្រាប់សត្វមូសអញ្ចឹងគេឲ្យយើងចំណុះរបស់វាគឺ1100មីលីលីត្រអញ្ចឹងគេអាចឲ្យប្រើចំនួន20មីលីលីត្រឬក៏30មីលីលីត្រសម្រាប់ប្រេងម៉ាស៊ូត1លីត្របាទអញ្ចឹងយើងដាក់ប្រេងម៉ាស៊ូត1លីត្រយើងដាក់20មីលីលីត្រឬ30មីលីលីត្រទៅទឹកថ្នាំនេះដាក់ឲ្យយើងក្លុកវាហើយជាក់ស្ដែងគឺខ្ញុំបានដាក់រួចហើយនេះបាទដាក់រួចហើយខ្ញុំបាញ់បានខ្លះហើយមែនតើទៅទឹកថ្នាំនេះគឺ100មីលីលីត្របើយើងដាក់ម្ដង20មីលីលីត្រយើងអាចប្រើ5ដងបាទ5ដងយើងបាញ់បានយូរដែរហ្នឹងហើយ1លីត្រនេះគឺយើងបាញ់បានច្រើនដែរបាទហើយវីដេអូបន្ទាប់ខ្ញុំបង្ហាញអំពីរបៀបដំឡើងនិងការប្រើប្រាស់ហើយចុងក្រោយគឺរបៀបពេលយើងប្រើប្រាស់ចប់តើយើងត្រូវធ្វើម៉េចម៉េចដើម្បីឲ្យយើងអាចរក្សាវាបានល្អសម្រាប់ប្រើបានយូរអញ្ចឹងណាបាទក្នុងនោះមានលីត្រវា វាដែរនេះ នេះដាក់មក1លីត្រមក1លីត្រដល់ស្រួលយើងវាល់ថ្នាំ 55លីត្រនេះ ចានេះគឺទឹកថ្នាំនេះដាក់20មីលីលីត្រមក20មីលីលីត្រហ្នឹងខ្ញុំចែកឲ្យហើយយើងប្រើ5ដងនេះ100មីលីលីត្រគេអាចប្រើបាន5ទៅអញ្ចឹងយើងឆ្នៃយកធ្វើនេះមកចាក់ចាក់នេះគឺហ្គាសសម្រាប់បាញ់មានផ្សែងហើយយើងបាញ់ក្រៅបន្ទប់ទៅបាច់បាញ់ក្នុងបន្ទប់ទេព្រោះយើងប្រើប្រេងហើយនឹងហ្គាសវាអាចប៉ះពាល់ដល់ម្ហូបអាហារយើងគេមានបាញ់មួយទៀតបាញ់ជាមួយទឹកវិញបាញ់ទឹកដាក់ទឹកថ្នាំក្នុងនេះ ចឹងលីត្រលើសប៉ុណ្ណឹង100មក បន្តមកចាក់ទឹកថ្នាំនេះ ប្រហែល ចាក់យក20មីលីលីត្រមកអញ្ចឹងខ្ញុំចែកឲ្យវាមិននេះចាក់ថ្នាំហ្នឹងមក ដាក់គ្រូក៏អត់ នេះយកកម្រោវិញចាក់ឲ្យទឹកថ្នាំសល់ប៉ុណ្ណឹង នេះពលអត់គ្រូនេះ នេះសល់តែអូតិចទៀតមកចាក់មក100ចាក់តិចទៀតអានឹងបាញ់ឲ្យពាក់ម៉ាស់ពាក់អីផងចាក់ទៀតចាក់តិចទៀតចាក់ចូល គ្រូគាត់ មិនថ្លៃមែនទេមូលមូលឯណែនទៅផ្សែងខ្លាំងណាស់ផ្សែងច្រើន អានេះដុតដល់យ៉ាង ដុតទៅតបជាងទីកាច់កាច់កាច់ចេញមកហ្នឹងកាច់កាច់មកអត់ទេហ្នឹង ហើយ តយើងឡើងពណ៌ដែរអីយើងមើលយើងឃើញសដែរសារវាដបសដល់ពេលបើកមើលឡើងរៀងពណ៌ដែរ គាត់ហើយ អឺសក់នេះប្រហែលជា20ដងសក់ខ្យល់នេះមើលយើងតឹងតិចបាច់ប្រឹងឯងព្រោះខ្លាចទុះវាតឹងពេកនេះតែដល់ហ្នឹង 20ដង ហ្នឹងហើយបើកយ៉ាបើកតិចតិចបើកឲ្យចុចអានេះចុចកាច់ឲ្យឆេះដូចចុចដូចចុចដេអញ្ចឹងដុតវាហ្នឹងឆេះហ្នឹងគេតិចគេហ្នឹងក៏ពឺតពេកអត់ឆេះដែរឆេះហ្នឹងអញ្ចឹងទុកឲ្យវាឡើងពណ៌ហ្នឹងมันយើងបាញ់ទៅចេញផ្សែងតែថ្ងៃយើងមើលទៅដឹងតែយកអញ្ចាប់ឃើញពណ៌ ពេញដល់ហ្នឹង ខ្ញុំបាញ់មកចេញតែនេះអានេះយើងដុតកម្ដៅ គេទៅខលចិត្តតិចមិនបាច់ អត់អីវាភ្លើងប៉ុណ្ណឹងដែរយើងក្តៅហើយដល់ពិតនេះហ្គាសនេះប្រេងចេញតាមនេះវាមានប៉ះមួយភ្លើងតែដុតប៉ះភ្លើងក្តៅយើងផ្សែងដូចយើងបិទត្រានេះចេញពណ៌វាច់បាញ់បានអញ្ចឹងបើដាក់បែរនោះ បាញ់មិន បែរនោះសិនចុចចុចមកពឹកមក ទេ ហើយមកកាត់មកកាត់អត់ជាប់ចុចចេះ នៅលើចោលនៅលើខ្យល់ដាក់ទៀតតិចមកចាញ់អញ្ចឹងចង់ឲ្យបានយូរស្កត់អញ្ចឹងហើយចុចនេះអូអញ្ចឹងមកជាប់យូរហើយដោះវិញយើងឈប់បាញ់អញ្ចឹងអូអល់ចុចចុចរហូតចុចជតែវាអស់ខ្យល់អីទៅហុយ អេហ្មង អញ្ចឹងយប់ឡើងបាញ់សម្រាប់មុខបានបាញ់ពាក់ម៉ាស់ពាក់អីផង ខ្យល់ខ្លាំងភាសាវាខ្យល់វាបក់នេះអញ្ចឹងបើនៅឡៃខ្យល់ស្ងប់វិញខ្លាំងហ្នឹង យីគេដាច់មកផ្សេងហ៎ បាទឥឡូវយើងមកដល់ពីរបៀបរក្សាទុកម្ដងពេលដែលយើងបាញ់ចប់អញ្ចឹងបើយើងអត់ចេះថែអីក៏វាឆាប់ខូចដែរអញ្ចឹងយើងដំបូងយើងត្រូវបិទ gas សិនមកហ្នឹងហើយយើងបិទ gas ហើយយើងធ្វើការបាញ់ហ្នឹងហើយយើងស្កត់បាញ់ឲ្យអស់ជាតិផ្សែងសិនបាញ់រហូតទាល់តែចេញអឺជាតិប្រេងហ្នឹងមកវិញណាបានវាអត់ស្ទះនៅក្នុងកំពង់នេះកំពង់អានឹងកំពង់ដែកប្រហោងប្រហោងហ្នឹងណាហ្នឹងហើយដល់ពេលយើងអត់បាញ់អស់វាងាយនឹងស្ទះមែនតើហើយឆាប់ខូចហើយឥឡូវខ្ញុំកំពុងតែធ្វើការបាញ់យើងបាញ់វាបាញ់វាបាញ់រហូតតតែអស់បាទអញ្ចឹងវារៀងយូរដែរដោយសារវានៅក្នុងហ្នឹងវាមានខ្យល់ហ្នឹងឥឡូវវាអស់នេះបាញ់តតែចេញជាតិប្រេងបាញ់មកអញ្ចឹងហ្នឹងហើយនេះគឺយើងអាចធ្វើការដោះទុកបានហើយអញ្ចឹងបន្ទាប់មកយើងហ្នឹងហើយយើងយកវាមកដោះទុកមកយើងទុករក្សាវានៅកន្លែងត្រជាក់មកអញ្ចឹងយើងដោះហ្គាសមកដោះហ្គាសយើងគាត់តែបង្វិលតិចមកហ្នឹងហើយបិទហ្គាសហើយបង្វិលមកហ្នឹងហើយហ្គាសយើងរក្សាទុកនៅកន្លែងត្រជាក់ទៅហើយសម្រាប់នៅក្នុងបំពង់នេះយើងត្រូវតែមួលវាដើម្បីឲ្យចេញខ្យល់ហ្នឹងហើយបើសិនជានៅខ្យល់វាតឹងអាចផ្ទុះពីព្រោះក្នុងហ្នឹងគឺជាប្រេងម៉ាស៊ុតបាទជាធម្មតារបស់ផលិតផលខ្លះគេមានហើយរបស់វាសម្រាប់មួលប៉ុន្តែរបស់ខ្ញុំទិញអត់មានទេអញ្ចឹងយើងមានធ្វើតែមួលអញ្ចេះបាទបន្ទាប់យើងមួលអញ្ចឹងហើយគឺយើងអាចយកទៅរក្សាទុកបានហើយយើងអាចទុកនៅកន្លែងដែលមានឆ្ងាយពីម្ហូបអាហារយើងទៅកន្លែងឃ្លាំងកន្លែងអីយើងទៅហើយសូមឲ្យមានកន្លែងដែលត្រជាក់ពីព្រោះប្រេងកាតវាមិនអាចប៉ះជាមួយនឹងក្តៅទ្រាំនឹងកម្ដៅខ្លាំងបានទេហើយទី2គឺហ្គាសហើយទី3ក៏ទឹកថ្នាំផងដែរទឹកថ្នាំក៏យើងត្រូវតែរក្សាវានៅកន្លែងត្រជាក់ដូចគ្នាហើយនឹងកម្ដៅមួយដែលទទួលយកបានវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្ណេះបើសិនជាមានការខុសឆ្គងលើសលួសខ្វះខាតត្រង់ចំណុចណាសំខាន់តែអភ័យទោសផងបាន។